ចៅខ្ញុំអបខ្ញុំថាចង់ដល់មកទីអបខ្ញុំតែថាដល់ក្នុងដែរបីមានគេក្រោមទៀតអូហេទៅដល់ខាងឡាមួយចង់អត់ចេះហាទឹកទេអើយចាក់លុយចៅទីម៉ូតូណាទៅចាំផងទីម៉ូតូពីណាអត់ខ្វល់ទេទៅចៅទៅទួតនេះចៅទួតអស់ដៃចៅទួតអត់ខ្វល់អត់មានចេះណាទឹកឥឡូវអត់ចេះហាទឹកផងហេហេឡាមួយទៅខាងហេយាយស្មាចាក់អញចេះហាទៅអត់ចេះហាទៅចឹងវិញទីពេទ្យវិញអើយលោកអើយលោកចៅទេវតាជួយចៅឲ្យរស់ឲ្យជីវិតថ្លៃណាស់ចៅឲ្យចៅនេះម៉ាក់គេនេះយំរហូតនៅក្មួយ2នាក់ទៀតអត់ទាន់រកឃើញទេនៅក្នុងទឹកតាំងពីម៉ោង6កន្លះនៅ2នាក់ទៀតក្មួយដល់មួយ2នាក់ទៀតអត់ទាន់អត់ទាន់នេះទេអត់ទាន់ហៅថាវណ្ណធីនឹងដែរមើលមកអោតានៅក្នុងភូមិនៅនោះពួកវណ្ណធីហ្នឹងហើយប៉ុណ្ណាឲ្យវាមកមិនឡើងទេអូឡើងបើឡើងទៅពុកលីហើយគេតែក្មួយឯងទៅគឺបានផ្ទះហើយនៅផ្ទះទៅជាប់នៅឡើយហើយអត់ឲ្យសុខទីវាមកមកវាបាយចង់ពុយចាំអូបងអើយយាយស្មាចៅអញចេះហៅទឹកដកខាងខំប្រាប់ថាចៅចេះហៅទឹកជើងមកថាមុនមកហៅបងម៉ែចៅមកអត់ចេះកូនមិនសោមិនសោខាងនោះហីៗធ្វើម៉េចបានទៅដកខាងចឹងចៅមិនសោបានគេជួយចៅចៅអញធ្វើម៉េចបានដកខាងខ្លួនខ្លួនដល់ទៅមកទឹកកន្លែងមួយតាមម្ដាយទៅដកពេលលេចទុកទៅម្ដាយទៅធម្មតាអត់អីអត់អីអត់លេចចាអូមានន័យថាគេជួយដកខាងហ្នឹងអត់នេះព្រោះគេមកព្រងមកខាងហងមកព្រងដកខាងវាអេទៅក្រុមណាណានថាទៀតទៅក្រុមវាហៅតាឯងទៅតាប់ទៅហើយមិញតាអាខាយតាចឹងតែមកមកកណោនេះមានយកទៅតែទៅសាក់មកទៀតអូតាណានតែមកលើជីវិតថ្លៃណាស់មួយទៀតអាយ៉ាគាត់ហ្នឹងហាជីវិតគាត់ហ្នឹងថោអាអត់ໃສហ៎ໃສໃສផងតាមើលខ្សែនេះបើពាក់ខ្សែណាឲ្យកៅនឹងផងតាញ៉ៃមកបាញ់ទៅឲ្យស្មៅស៊ីខៅក្បួយនឹងផលដែរហ្នឹងហើយព្រោះវាយកពេទមកទៅជដៅមួយនេះងាប់ឲ្យនឹងពេទឲ្យងាប់មកនេះទៅចឹងខាងស្អីផងតាអូអាបឿងហ្នឹងហើយអើមកមកមួយចៅឯងឯងមុនហ្នឹងមកហ្នឹងហ្នឹងឯងមកមួយចៅឯងកាមកហូបមកកាក់ហ្នឹងឯងចាអឺមកបាត់ហើយតែឡើយណាមកបាត់ហ្នឹងតែមកវាមករូបទេបាច់ស្វាយអីហ្នឹង